ជាពិសេសពុកម៉ែបងប្អូនដែលតែងតែតាមដាននឹងគាំទ្រខ្ញុំបាទចន្ទថននេះបង្រៀនឧបករណ៍ភ្លេងបរាណខ្មែរតាមប្រព័ន្ធ YouTube អឺរបស់ AMS អឺកន្លងមកខ្ញុំបាទលើកឧបករណ៍ភ្លេងបរាណមួយចំនួនយកមកបង្ហាត់បង្ហាញបងប្អូនដូចជាឧបករណ៍ត្រសោ រណិតអាចឧបករណ៍ខឹមជាដើមបន្តបន្តមកដល់ពេលនេះផងដែរខ្ញុំលើកយកឧបករណ៍ឆ្លុយដែលជាឧបករណ៍បុរាណយើងមួយដែរយកមកបង្រៀនបងប្អូនបន្តបន្តអញ្ចឹងខ្ញុំបាទសូមចូលទៅដល់យើងការបង្ហាត់បង្រៀនក៏ដូចជាណែនាំអំពីឧបករណ៍ឆ្លុយតែម្ដងឧបករណ៍ឆ្លុយនេះយើងអាចធ្វើ បានមកអំពីប្រភេទឈើឬសៃឬក៏ប្រភេទឈើដែលមានសភាពរឹងមាំដែលយើងយកមកហើយថាខ្មែរយើងហៅថាកម្លាំងកម្លាំងវាឲ្យរៀងមូលចឹងមកហើយចោះផោងវាចោះរន្ធទៅតាមលក្ខណៈរបស់ខ្លួយចឹងមកនេះអ្វីដែលយើងយកមកធ្វើ ហើយឧបករណ៍ឆ្លោយនេះផងដែរវាមានរុនដែលយើងប្រើហ្នឹង8ដែលយើងប្រើចែងជាសំនៀងបានន័យថាបងប្អូនមើលខាងលើនេះខ្ញុំបញ្យលទូទោសសិនខាងលើនេះ7ហើយនៅខាងក្រោមនេះ1អានេះដែលយើងប្រើយកចែងជាសម្លេងប៉ុន្តែដោយលែកបងប្អូនឃើញពីខាងក្រោមនេះទៀតខ្ញុំបិទខាងនេះដែលថាឃើញពីខាងក្រោមនេះទៀតអានេះយើងអាចបានយកជាសម្លេងទេយើងអាចបានយកគាត់មកប្រើទេអាហ្នឹងគាត់នឹងចោះយកសម្លេងឲ្យរុនរុនខាងលើវិញ ប៉ុន្តែឲ្យយើងទៅបិទបើកគាត់យកជាស្មឡេងអត់មានតែអញ្ចឹងយើងព្រើតែ8រុននៅខាងលើនេះទេបានន័យថាខាងលើនេះ7ហើយនៅខាងក្រោមនេះ1នេះផ្នែកនេះក្លោយដែលយើងត្រូវប្រើហើយក្លោយនេះទៀតសੌតបើចាំបាច់ពេលដែលយើងផ្លុំយើងត្រូវចេះដកខ្យល់ដែរប៉ុន្តែបើយើងមិនតាន់ទេយើងអាចរៀនតាមមួយមួយសិនដោយយើងប្រើខ្យល់មួយកង់មួយកង់ទៅតាមបត់នេះមួយៗ នៅពេលដែលបរិញ្ញខ្ញុំនឹងកែប្រែបន្តទៅទៀតអឺអញ្ចឹងហើយឧបករណ៍ខ្លួយនេះដែរវាមាននៅក្នុងតម្រងវង្សភ្លេងមហោរីហើយនឹងវង្សភ្លេងអាយ៉ៃដែលយើងចំណាំតែធ្វើឲ្យគេបង្គំលេងតាមទូរទស្សន៍ពីដើមឡើយភិជាច្រើននៅក្នុងវិស័យជាតិហើយនឹងវង្សភ្លេងប្រជាប្រិយផងដែរលក្ខណៈយើងលេងបត់ពីដើមប្រជាប្រិយបត់រំវងឯហ្នឹងក៏មានវត្តមានឧបករណ៍ខ្លួយនេះលេងបង្គំនៅក្នុងហ្នឹងដែរ អញ្ចឹងតទៅទៀតខ្ញុំសូមបង្ហាត់បង្ហាញពីរបៀបបង្កុំឬក៏បង្កុំរបៀបរៀនផ្លុំឧបករណ៍ខ្លួយនេះតែម្ដងដំបូងឡើយចាំបាច់ដៃយើងគឺត្រូវបិទរុនឥចិត្រទាំងអស់ដែលខ្ញុំបានប្រាប់ខាងលើមិញហ្នឹងវាមាន8រុនហ្នឹងលើ7នឹងក្រោម1គំឡេចមានមេដៃនេះមួយអូសំទោមួយទៀតរបៀបកាន់ខ្លួយបងប្អូនអាចឃើញកាន់ដូចខ្ញុំគឺដៃឆ្វេងខ្ញុំដាក់ខាងក្រោមនេះដៃស្ដាំខ្ញុំដាក់ខាងលើនេះដៃស្ដាំ អ៊ីចឹងអឺបងប្អូនអាចដាក់ខាងឆ្វេងមកខាងលើវិញក៏បានស្ដាំទៅខាងក្រោមក៏បានណាអឺបើតាមអនុសាសរបស់សាស្រ្តាចារ្យខាងភ ਲੇ កមរ៉ានជាពិសេសគឺឧបករណ៍ខ្លොយនេះក៏ថាអត់មានខុសឆ្គងអីទេយើងខាងលើក៏បានខាងស្ដាំក៏បានដោយថានៅលើជញ្ជាំងប្រាសាទក៏មានឆ្លាក់រូបអឺតន្ត្រីកោពីដើមយើងនេះគឺគាត់ផ្លុំហ្នឹងក៏ក៏មានរូបខ្លះស្ដាំលើ នឹងរូបខ្លះក៏ឆ្វេងលើដែរដល់ដល់លោកសាស្ត្រាចារ្យខាងឧបករណ៍ខ្លួយក៏ស្ដៅជេរអញ្ចឹងកាលនេះសោកបច្ច័យឃើញថាពីដើមឡើយមកក៏គាត់អត់មានតើហៅថាក្រឹតក្រោមណាអញ្ចឹងគាត់រៀនអ្នករៀនខាងលើស្ដាំលើក៏បានឆ្វេងលើក៏បានអញ្ចឹងមកដល់ឥឡូវនេះខ្ញុំរៀនមកគឺចាប់ស្ដាំខាងលើសម្រាប់ខ្ញុំនេះដៃស្ដាំខាងលើដៃស្ដាំយើងចាប់នៅផ្នែកខាងលើនេះរុនខាងលើ ហើយបើសម្រាប់ឥឡូវខ្ញុំសម្រាប់បងប្អូនគឺខ្ញុំសូមណែនាំថាបើបងប្អូនទើបនឹងរៀនថ្មីខ្ញុំសូមឲ្យណែនាំប្រើឆ្វេងខាងលើវិញកុំដូចខ្ញុំខ្ញុំស្ដាំខាងលើតែបើបងប្អូនបានរៀនខ្លះហើយចាប់ស្ដាំលើហើយក៏អត់ទាស់ខុសឲ្យដែរប៉ុន្តែបើបងប្អូនរៀនថ្មីខ្ញុំណែនាំឲ្យស្ដាំឲ្យឆ្វេងលើមិនបាច់ណែនាំឲ្យឆ្វេងលើដូចដើម្បីឲ្យយើងត្រូវស្តង់ដាជាមួយនឹងឧបករណ៍ប្រចាំប្រទេសរាល់ថ្ងៃនេះឧទាហរណ៍ថាឧបករណ៍ផលិត ដែលជាឧបករណ៍គ្រឿងផ្លុំគ្រឿងផ្លុំរបស់ប្រចាំប្រទេសឧបករណ៍សាក់សូក្លារីណេតអីហ្នឹងគឺគេសិតតែប្រើឆ្វេងលើណាឆ្វេងលើអញ្ចឹងបើសិនជាបងប្អូនហាត់ឆ្វេងលើជាមួយក្លុយនេះទៅបងប្អូនយល់ចេះដឹងរៀងស្ទាត់ទៅថ្ងៃណាមួយបងប្អូនចង់ទៅរៀនផ្លុំសាក់សូផ្លុំភ្លួតផ្លុំក្លារីណេតទៅគឺបងប្អូនត្រូវខិតតែត្រូវប៉ូសុងស្រាប់វាអត់អត់សូវពាន់ដៃគឺកាន់ឆ្វេងលើអញ្ចឹងនេះការណែនាំរបស់ខ្ញុំ អីបងប្អូនប្រើឆ្វេងលើតែសម្រាប់ខ្ញុំវាហួសពេលហើយទៅស្ដាំលើបាទហើយអងហើយក៏ព្យាយាមចង់ដូរមកលើដែរព្រោះខ្ញុំចង់រៀនឧបករណ៍សម័យមួយទៀតដែរគឺសាក់សូវអញ្ចឹងក៏គំ pon តែបដងមកឆ្វេងលើតែវាពិបាកតិចដោយសារយើងធ្នកអាស្ដាំលើហើយនឹងអរគុណអញ្ចឹងអានេះសម្រាប់ការចាប់អឺដៃផ្លុំរបស់ឧបករណ៍ខ្លោយ